តសរង្គជនចិត្តមេត្រីអាមេរិកបានអួតអាងថាខ្លួនគឺជាអ្នកការពារសត្វមនុស្សប៉ុន្តែការរីករាលដាលជំងឺកូវីដ19លើកនេះបានបង្ខំឲ្យខន់នៅភៀបប្រព័ន្ធជ្របុកជ្របលនិងវិបត្តិផ្ទាល់ខ្លួនរបស់អាមេរិកធ្វើឲ្យមុខមាត់លាក់ពុតខាងសត្វមនុស្សបែបអាមេរិកត្រូវបានលាតត្រដាងយ៉ាងច្បាស់ទៅហើយថ្ងៃនេះ Fresh News នឹងនាំយកនៅបទវិភាគអន្តរជាតិមួយក្រោមចំណងជើងថាមុខមាត់លាក់ពុតខាងសត្វមនុស្សបែបអាមេរិកត្រូវបានលាតត្រដាងយ៉ាងច្បាស់ទៅហើយដើម្បីតទៅជ ريب កាន់តែ ច្បាស់តេតងតឹងទៅនឹងបទវិភិអន្តរជាតិនេះជាបន្តសូមអញ្ជើញអស់លោកអ្នកតំឡានទេសនានឹងស្ដាប់នៅកម្មបកស្រ័យលំអិតដែលរៀបចំឡើងដោយអង្គភាពព័ត៌មាន Fresh News ដូចតទៅ អាមេរិកបានអួតអាងថាខ្លួនជាអ្នកការពារសិទ្ធិមនុស្សប៉ុន្តែការរីករាលដាលនៃជំងឺ COVID-19 លើកនេះបានបង្ខំឲ្យឃើញភាពច្របូកច្របល់វិបត្តិផ្ទាល់ខ្លួនរបស់អាមេរិកធ្វើឲ្យមុខមាត់លក្ខពុតខាងសិទ្ធិមនុស្សបែបអាមេរិកត្រូវបានលាតត្រដាងយ៉ាងច្បាស់ទៅហើយនេះពេលថ្មីៗកន្លងទៅនេះធានាគាកំណត់ចំនួន3របស់ប្រតិជនបានរួមគ្នាជិញផ្សាយរបាយការណ៍សិក្សាស្រាវជ្រាវមួយដោយបានលើកឡើងថាអាមេរិកជាប្រទេសជាប់លេខ1ខាងភាពច្របូកច្របល់នៅលើពិភពលោក น้องอํล렁ពេលរេចរេរដាននៃជំងឺកូវីដ19អាចនិយាយបានថារប бай ការនេះបានលាតត្រដាងពីការប៉ិនរបស់អាមេរិកដែលបានជន់ឈ្លីលើសិបមនុស្សនិងមានភាពវិបាកលើចរន្តវិស័យ ជាបកក្រៅក្រុមពើក្នុងសង្គមជាបញ្ហារបស់អាមេរិកជាប់រហូតមករីឯការរីករាយដានីជំងឺកូវីដ19បានคลายជាកៅពង្រឹកក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះអាមេរិកបានកើតមានអุกក្រិតកម្មហឹង្សាជាញឹកញាប់តាមស្ថិតិมันគ្រប់គ្រាន់បានដឹងថានឹងឆ្នាំ2020អាមេរិកបានកើតមានសំណុំរឿងបាញ់ប្រហារជាក្រុមចំនួន614ករណីបណ្ដាលឲ្យមនុស្ស521អ្នកស្លាប់នៅឆ្នាំ2021កើតរហូតដល់ខែកក្កដាទួលលេខទាំងពីរនេះគឺ 410ករណីនិង437នេះបច្ចុប្បន្ននេះអត្រាកើតមានបទឧក្រិដ្ឋនៃសហរដ្ឋអាមេរិកកាន់ចំណាត់ថ្នាក់ទី1ក្នុងចំណោមប្រទេសរិចលូតលាស់ហើយក៏ខ្ពស់ជាងប្រទេសកម្ពុជាអភិវឌ្ឍជាច្រើនផងដែរតាមស្ថិតិនៃអង្គការបិញឈប់ចង់គំនុំចម្ពោះពរដ្ឋដើមកម្ពុជាអាស៊ីដែលជាអង្គការមានលក្ខណៈទូតទាំងអាមេរិកបានដូចនេះថា ២ខែមិនិលឆ្នាំមុនដល់ខមីតុណៃឆ្នាំនេះអង្គការមួយនេះទទួលបានរបាយការណ៍ស្ដីពីករណីចងកំនុំចម្ពោះបរដ្ឋដើមកំណត់អាស៊ីសរុបចំនួន9081ច្បាប់អ្វីដែលកាន់តែធ្វើឲ្យអ្នកភងភញផ្អើគឺភីបជារបົບចរបលផ្នែកនយោបាយរបស់អាមេរិកកាលពីថ្ងៃទី6ខែមករាឆ្នាំនេះអ្នកគ្រប់គ្រងរបស់ធនាគារដឹកនាំអាមេរិកានោះបានសម្្រឹកចូលអគិរតសភាពុនពងចងកែប្រៃលទ្ធផលនៃការបោះឆ្នោតសកលប្រការនេះមិនក្រន់តែបានលាតត្រដាងថាបញ្ហាជរ យងខាំងនយោបាយរបស់អាមេរិកពិបាកដោះស្រាយបន្តទេថែមទាំងក៏ជាសសៃនៃខ្សែធនរបស់ប្រជាធិបតេយ្យបែបអាមេរិកផងដែរនេះពេលថ្មីថ្មីកន្លងទៅនេះកាសែត The Washington Post បានចប់ផ្សាយបົດអត្ថាធិប្បាយដែលបានលើកឡើងថាប្រតិការសម្ង្រោចជោគអខេររសភីគឺជាសកម្មភាពកបត់ជាតិដោយកម្លាំងហ نګ សា ទូបីជារដ្ឋាភិបាលណថ្មីបានឡើងកាន់អំណាចក៏ដោយកណនិកាដែលការបដិខ័គគ្នារបស់គណៈបកទាំងពីរមានភាពកាន់តែអាប់អួរទៅអាប់អួរទៅនៅតែគ្មានការកែប្រែនោះឡើយ រដ្ឋាភិបាលអាមេរិកទទួលបរាជ័យក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ការងើបឡើងវិញនៃសេដ្ឋកិច្ចមានភាពលំបាកយ៉ាងខ្លាំងភាពច្របុកច្របល់ក្នុងសង្គមមានភាពកាន់តែធ្ងន់ធ្ងរឡកត្តាជាច្រើនទាំងនេះធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាជនស្រទាប់ទាបក្នុងសង្គមអាមេរិកបានរងសម្ពាធកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងហើយក៏បានរងការវិប្រហា al តើការពីមុនមិនដែលមានផងដែរប្រប័យការស្ដីពីភាពលំបាកនៃជំងឺកូវីដ -19 ដែលចិញ្ចាយដោយមកជា ទោះថាវិការនឹងគោលនយោបាយអធិភាពរបស់អាមេរិកបានបញ្ជាក់យ៉ាងខ្ពស់ថានៅឆមាសទី1ឆ្នាំ2021នៅអាមេរិកមានក្រុមគ្រួសារមនុស្សពេញវ័យចំនួន20លាននាក់គ្មានចំណេះអាហារគ្រប់គ្រាន់មានមនុស្សពេញវ័យចំនួន11.4លាននាក់มันអាចបងថ្លៃជួបផ្ទះឲ្យទាន់ពេលវេលាពួកគេប្រឆំនឹងភាពលំបាកដែលត្រូវបន្តដਿੰញចេញពីផ្ទះជួ ការប្តេជ្ញាចិត្តយ៉ាងបានបញ្បង្ហាញឱ្យឃើញថាអាមេរិកដែលអួតអាងថាខ្លួនជាអ្នកការពារសិទ្ធិមនុស្សគឺជាអ្នកជន់ឈ្លីលើសិទ្ធិមនុស្សធំបំផុតណឹងឯងអាមេរិកអួតអាងថាខ្លួនជាគំរូនៃរបបប្រជាធិបតេយ្យតែតាមពិតទៅក្នុងស្រុកអាមេរិកបានពោពេញទៅដោយអุกក្រិដ្ឋកម្មនិងវិបត្តិ សោមបានเตือนប្រទេសជាប់លេខ1ខាងភាពច្របុកច្របល់ក្នុងអំឡុងពេលរីករាលដាលនៃជំងឺកូវីដ19គួរຈັດវិធានការយ៉ាងប្រកបប្រជាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19ដើម្បីបញ្ាញពីគុណធម៌អន្តរជាតិនិងទំនួលខុសត្រូវរបស់ខ្លួនសម្រាប់យកឈ្នះលើការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19របស់បណ្ដាប្រទេសនានាលើពិភពលោក